វីដេអូទៅអពេញតាំងពីថ្ងៃទី1ទៅតែបានកាត់ទេថ្ងៃទី6 7អីហើយទៅតែបានកាត់យើងជីឡានឈ្នួលពីបាត់ដំបងទៅនៅក្នុងឡានដាក់ការអញ្ចឹងយើងស្ដាប់ច្រៀងទៅកុំឲ្យសើពលឡានអារម្មណ៍ល្អអញ្ចឹងទៅវាអត់សូវនេះដែរសូវវើមកអីចឹងឯណាមួយយើងអត់ថ្លង់សលេងគេហើយចម្រៀងយើងក៏ថ្លង់គេដែរនៅតាមផ្លូវទិញនំប៉ាវនំស៊ីបានតាន់តិចដែរតែដងនេះផ្អែមឆ្ងាញ់តែស្វាខានេះស្អាតមែនតើដល់បេនឡានហូបបាយនឹងទិញកន្លាន2តែបានហូបតែទុកឡើងប្អូនអានេះចូលទឹកដីកំពង់ឆ្នាំងហើយភ្នំពណ៌ឡើងបៃតងស្រូវវិញពណ៌ឡើងខៀវខ្ចីតែស្វាតិចភ្នែកស្អាតដល់ហើយខែនេះមើលទៅដូចបាត់អារម្មណ៍ stress ពលឡានមកតែកន្លែងខ្លះទឹកលោលហដែរឥឡូវយើងមកដល់អំពេញហើយយើងមកអនមករកហូបបាយហូបអីចឹងណាឥឡូវបយបានមកដល់អំពេញដែរហើយបយថាទៅហូបបាយនៅនឹងទៅយើងមានកន្លែងណាទៅកន្លែងតារាបានត្រឹមអង្គុយមើលដោយសារខ្ញុំតមស៊ីបុកលហុងអត់កើតទេមុខយើងមានបញ្ហាទីទួចចឹងបានត្រឹមអង្គុយមើលក៏ឆ្ងាញ់ដែរបុកលហុងនៅនោះឆ្ងាញ់មែនហើយនេះទិញបាយស៊ីគេនឹងហូបមានអស់ឲ្យវាអត់សូវឆ្ងាញ់មិនខ្សោះពងក៏ហូបបានអញ្ចឹងយើងហូបបានតែបន្តិចយើងត្រឡប់ទៅផ្ទះវិញហើយមកនឹងគឺមកដើម្បីតែហូបបាយតែប៉ុណ្ណោះហើយយើងត្រឡប់ទៅផ្ទះវិញតែព្រឹកយើងត្រូវធ្វើកិច្ចការអីចាប់ដើមដល់ទីឥឡូវយើងហូបបាយយើងទៅសម្រាកសិនព្រឹកចាំកិតទៀតដល់ខាងមុខនឹងភ្លើងគេចាំងមកឡើងភ្លឺស្អាតហ្មងរបស់ថតរូបស្អាតចំយានេះព្រឹកឡើងយើងមកហូបបាញ់សុងនៅអ៊ីឡាននឹងឆ្ងាញ់ចំយាគាត់នៅនឹងលក់ចង់1000មកស្អីក៏មានពេលព្រឹកពេលថ្ងៃអីនៅនឹងឆ្ងាញ់ហើយភ្ញៀវច្រើនឥឡូវយើងធ្វើឯកសារអីអត់ទាន់បានតារាយើងទៅនៅបាត់ដំបងឥឡូវយើងសល់ពេលយើងក៏ជ្រាបទៅសៀមរាប1ថ្ងៃ2ថ្ងៃឥឡូវយើងនៅបេនឡានទិញនំទិញអីទៅហូបចេញដំណើរទៅសៀមរាបតាមផ្លូវឃើញសុទ្ធតែទឹកលោហើយទាំងជ្រៅណាឃើញតំណងហែឡាធ្វើស្ទាយធ្វើអីចឹងទឹកច្រើនមែនតើចង់អួតកញ្ចក់តហ្នឹងដោយសារកញ្ចក់ដើមខ្លីក៏តត់ឃើញដែរឡើងខ្លីមកដល់ពាក់កណ្ដាលផ្លូវយើងក៏ចូលហូបបាយហើយកន្លែងហ្នឹងគេមានលក់អាពេញតែពេញហ្នឹងអត់សូវថ្មីផងវាស្វិតអស់ហើយទៅសាក់លបងភ្លក់អាពេញលើកទី1ចាំអាពេញអត់ថ្មីទៀតប៉ុន្តែមានអីឆ្ងាញ់ទេតាគាត់តែវាមើលទៅយើងមើលវារៀងគួរឲ្យខ្លាចដែរប៉ុន្តែរសជាតិវាឆ្ងាញ់តាពួកបានឃើញដូចគេលក់មានពងលឿងពេញខ្លួនអីតំណងខ្ទិះហើយអានេះអត់ហ្នឹងទិញតែមួយសាកវាមិនអត់ឆ្ងាញ់ទេវាឆ្ងាញ់តែវាអត់ថ្មីចាំមើលពេលណាបានទិញអាថ្មីគេហូបមើលនេះមកតាមផ្លូវទេសភាពស្អាតចំយាឥឡូវយើងមកដល់បេនឡានទឹកដីអង្គរហើយយើងជិះភាសាទៅកន្លែងស្នាក់ហើយនៅវីដេអូបន្ទាប់ចាំដាក់រូបភាពមួយចំនួនដែលយើងថតនៅទឹកដីអង្គរអរគុណជម្រាបលាបាយបាយ